មួយទឹកហើយលាស់ខ្លួនចែហ្មងអូយចាក់ស្រួលណាទឹកខែគេដឹកនឹងយាយពីអត់ទាស់អូយងូតទឹកហើយនៅតែលមាស់លៀបលែអូនលៀបលែអូនអូនបញ្ញាប់ទៅផ្សារឡាវ៉ាអីអូនមកចាក់អូនតិចសិនឡាវ៉ាអូយសាំមកប៉ាវានេះមកខំអូនចង់ងាប់ងូតទឹកលាស់ខ្លួនមកភេផែលភេផែលខំមែនណាអូនមិននិយាយលេងទេខ្លួនអូនឡើងកទួដូចវិទ្យាតាអាអូឲ្យលឿនណាលៀបខ្នងឲ្យអូនលៀបខ្នងឲ្យអូនលៀបខ្នងឲ្យឲ្យលៀបខ្នងមកមើលតកលៀនអញដឹងណាណាយភេផែលហ្មងភ្នែកល្អសោះឥឡូវមិនទៅឡូវហ៎បើអត់ខ្មៅនៅតាសលៀបខ្នងអូននេះហើយមិនចឹងទីចូលហើយហ៎ហ៎អូនបញ្ញាប់ទៅផ្សារញ៉ាប់ចាតែលៀបតិចមកលឿនតិចសិនណាវ៉ៃឲ្យលៀបខ្នងហ៎នេះលៀបនេះលឿនលឿនលៀបអត់ដល់នេះបោះដៃអត់ដល់លៀបណងហ៎ចាចាក់មកចាក់ឲ្យនេះមកឡំបាល់មេក្រូយកក្បាលមេក្រូចាក់ធ្វើលេងងាប់ឲ្យលៀបលេឲ្យមិនមកអែស្អាតតតាត់នេះសាច់នេះប្តីប្រពន្ធរាប់ឆ្នាំឯងធ្វើដូចឃ្លានអញ្ចឹងឯងលុញឯងលុញនៅហ្នឹងឯងលៀបជើងដែរឲ្យលៀបតែខ្នងទេលៀបខ្នងឯងលៀបនេះហើយខាងលៀបក្តាំងឡើងគេលៀបដល់ហើយលៀបខ្នងវាអត់ដល់បានឡើយលឿនលៀបប្រចាំកនេះចុះនឹងនងមិនវៃឥឡូវលៀបក្លៀកនេះបើចឹងយូរអត់របូតទេហ៎ឲ្យលឿននឹងឯលុញឯលុញនឹងលៀបលឿនណាខ្ញុំប្រញាប់ទៅផ្សារទៅធ្វើមីឲ្យកូននេះអញមិនបានកើតបួសសងគុណម្ដាយស៊ូកើតស្វាយសងគុណឪពុកហ៎ញ៉ាត់ទៅណាខ្នងហើយប្រញាប់ទៅណាមកមូខំបន្ទួលនេះខ្ញុំប្រញាប់ទៅធ្វើខ្សែកទៅធ្វើកងដៃឲ្យកូនធ្វើមាសឲ្យកូនធ្វើមាសអើបាច់ទេឯងហើយកូនយើងកំមុំអញ្ចឹងណាធ្វើមាសធ្វើអីពាក់ទៅខ្ញុំធ្វើរួចហើយធ្វើស្អីធ្វើខ្សែកឲ្យកូនរួចហើយណាហ៎ខ្ញុំមិនមែនធ្វើឪគេអត់កំណត់ទេអឺមីនាងណែឯងនេះប៉ាមានរបស់ឲ្យកូនកុំឲ្យគេថាកូនអាប៊ុំក្រលហេមលហាមណែឯងនេះនេះនេះកូនកំមុំណាយើងត្រូវឲ្យពាក់ខ្សែដៃខ្សែកកវលអើយើងវាមានហើយគេដឹងអាផ្ទះយើងអ្នកមានប៉ុន្តែសំខាន់កូនយើងវាពេញកំមុំអញ្ចឹងកាលណាឲ្យវាពាក់ធំធំវាឆាប់មានគេពាក់ចេះអញអញទិញដបងសោះគួយមកមែនអត់អង្គុយចុះខ្សែកអញទិញឲ្យកូនឯងពេញចិត្តអីមីនាងណាខ្ញុំឆ្លើយនេះអីធំណាអត់ធំទេកូនកូនណាកូនណាកូនកំមុំណាអើកូនកំមុំឯងធ្វើខ្សែកប៉ុណ្ណឹងឲ្យពាក់អីអីពីរតឡឹងមានអីម៉ែប៉ុណ្ណឹងល្មមប៉ុណ្ណឹងអាមកពាក់ទៅគេថាកូនអាប៊ុំអ្នកមានចាអីឯងឯងមានឃើញកូនយើងកំមុំហ៎កំមុំហើយឯងធ្វើខ្សែកប៉ុណ្ណឹងអើនេះសិតពេជ្រនេះអស់ធំមកជាងគេថាអស់ពុំមកធំអស់ប៉ុណ្ណឹងប្រហែលតឡឹង2តឡឹងមកក៏ភ្លៀងឥឡូវបើជាងថាអស់ពុំហីអ្នកអ្នកភូមិមើលមកមិនដឹងយើងអ្នកមានហើយចឹងតែងប៉ុណ្ណាឲ្យកូនពាក់ចឹងធ្វើឡើង2តឡឹងកូនកំមុំកូនតំកំមុំឆ្នាំហ្នឹងផងធ្វើ2តឡឹងបើជាងថាអានឹងអស់ធំហីដូចឈួតចឹងមីអោមីលៀងទប់ខ្លួនកូនទប់ខ្លួនពាក់អាហ្នឹងហើយកូនកំមុំចឹងស្អាតអត់ទេអត់ធ្ងន់ណាស់មិនអត់ទេយកអានេះទៅដោធ្វើផ្លាកដៃវិញអើស្អាតណាស់ពាក់អាចឹងលោឡានអាតាក់ស៊ីឯងជាប់ផងអូខ្វាប់អេពួកឯងទៅយកខ្សែកអុយម៉ែឲ្យធ្ងន់ណាស់ហើយម៉ែពាក់ ចឹងមកគេហៅយើងកូនអ្នកមាន អូលោកឯងលែងចង់ពាក់ចង់អីទេ មិនក្រណាកូនអាប៊ុំ តនាំហើយយាយយាយតាណាយាយបាត់យាយតាណាបាត់ឲ្យសងំធ្វើខ្លួនមួយថ្ងៃខ្លាចទៅលោយាយទៅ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 យកប្រាក់ដៃឲ្យចឹងណាណែណែខ្ញុំប្រាប់ឯងប្រាប់ថាជាងហ្នឹងឲ្យធ្វើមាសឲ្យខ្ញុំឲ្យលឿនខ្ញុំចាំពាក់ណាប៉ាន់ប៉ាន់កដៃថា3ថ្ងៃហើយឥឡូវមិនខ្ញុំខ្ញុំក្តៅណាស់មីនាងមីនាងចៅអើយតាឯងយាយទៅណាកនុយណែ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 កូនឪចង់ប្រាប់កូនឯងអាជាងហ្នឹងក៏ម៉ង3ថ្ងៃហើយថាម៉ោង3ឪទៅយកដើម្បីយកខ្សែកពាក់ទៅផ្លាស់គោឥឡូវវាអត់ទាន់ឲ្យឪទេម៉ែក៏ចឹងដែរក៏មកវាធ្វើមកចំហៀង10តលឹងមកចំហៀង10តលឹងណែណែវាធ្វើអត់ទាន់ហើយទៀតណាកូនចឹងណាគ្រួសារយើងពាក់ឲ្យណានឲ្យបាក់កងាប់ចោលកុំឲ្យគេថាយើងអ្នកអត់តានេះចៅចិត្តបាក់កងាប់នេះកូនខ្ញុំអូយស្អាតណាស់ចៅអើយជីពាក់ចង់ទៅលយណាស់ម៉ែឪប្តីខ្ញុំខ្ញុំឲ្យតែធ្វើកយកូនធ្វើឡើងប៉ុណ្នេះថាប៉ុណ្ណឹងសមឲ្យឯងមើលជាថាអស់គុំប៉ុណ្ណឹងប៉ុណ្ណឹងវាមិនសមយើងអ្នកមានទេកូនប៉ុណ្ណឹងសមប៉ុណ្ណឹងសមខ្សែជើងខ្ញុំអាទូចណាកូនហើយចៅឯងពាក់ទៅទៅរៀនទៅសាលាឌឺដាក់មុខគ្រូកុំឲ្យគ្រូថាយើងអ្នកអត់ហើយហើយពាក់ខ្សែកប៉ុណ្ណេះតែហ៊ានតែពាក់អាវកដប់កចិត្តអញចាស់ទៅវាមកពាក់អាវាលវាពាក់វាចឹងពាក់អាវចឹងអត់បានគេឃើញខ្សែកបានគេដឹងថាយើងហើយដើរពាក់ដោះអាវតែល្អអេម៉ែឯងកូនកំមុំណាដើរដោះអាវពាក់អំពងដូចឪប៉ុន្តែអញស៊ីកានដែរពាក់អាវទេណែសួរថាក្តៅណែកូនឯងទៅតែចឹងអារកូនប៊ុំកូនពីរខ្សែចឹងឯងហ្មងកូនប៊ុំកូនញ៉ងធ្វើម៉ែឪគេអញ្ចឹងបានល្អឲ្យកូនពាក់ឲ្យស្រោចខ្លួនអញ្ចឹងបានធ្វើម៉ែឪគេល្អដោយកម្មខ្ញុំនៅពីកំមុំម៉ែមិនធ្វើខ្ញុំពាក់ធំធំដល់ពេលគាត់តែពាក់បានមួយថ្ងៃបានប៉ាអូននេះកាលឃើញខ្សែកណាធម្មតាប្រុសប្រុសតែឃើញយើងពាក់ធំមកហើយណែកូនណាកូនណាម៉ែវាពេលដែលយើងធ្វើដំណើរតាមផ្សារណាផ្ទះណាដែលមិនទាន់ងើបទេយើងគោះទ្វារដាស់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 គេណាឲ្យគេមើលខ្សែកហ្នឹងលើសពេកឯតាអើយចូលដើម្បីឲ្យមហាជនគេថាយើងអ្នកមានអូហ្នឹងឯងចាំក៏ល្អហ្នឹងអាតាតាតាអូចាំតិចទៀតទៅទិញលែម៉ែមកខ្លងម៉ែមកទៅជាងមាសខ្ញុំរយទៅធ្វើជាងមួយតាកូនតាតាមុខរបថោកទាបដៃគូប្រមាណអ្នកអាចើមម្នាក់ឯងតធ្វើចឹងទៅអញមើលលេងយល់ហ่ะហើយអាចើមថៃអត់ទេតាក់ស៊ីហើយអីគេអត់កើតទេថៃមួយរយៈហ្នឹងអញពងដេកភ័យដើរភ័យឯណាបងរឿងអីឯងចាំនិយាយក្រោយណែសំសំមិញហ្នឹងចាញ់ច្រើនថ្ងៃហ្នឹងមកស្រង់ដើមហើយស្រង់ដើមហ่ะអាថ្ងៃថ្ងៃហ្នឹងណាពាក់មីមកធ្វើម៉េចស៊ីវាអស់ហ្មងលុយច្រើនណាស់ថ្ងៃហ្នឹងលេងឈ្នះអញហីអូកំថាមួយថ្ងៃមួយថ្ងៃយើងមួយថ្ងៃគេមួយថ្ងៃយើងមួយថ្ងៃគេមួយថ្ងៃគេរហូតអូនគេថាចេះមួយថ្ងៃកាត់មួយថ្ងៃកោអត់មានមួយថ្ងៃកាត់មួយថ្ងៃកោណាទេឥឡូវយើងឯងប្រាប់យើងគៀបវាស៊ីគៀបវាស៊ីបងពេញមកអីបង ឯងសារនេះចាំឈ្នះអញទៀតតោះអាយ៉ាធូបយកចេកមកតៃបងមានចេកមានផ្លែឈើមុននឹងលេងអញហោមរោងអូអូហោមរោងទៀតលេងបៀហ្នឹងស្អីឲ្យធូបទៀតឧស្សាហ៍ហោមរោងហើយកុំថាសែងចេកអាសែនដំរី10ក៏នៅមិនឈ្នះអញដែរណែឯងសែនឲ្យឈ្នះបៀឬក៏សែនឲ្យតាក់ស៊ី ឯងអាណាបងណាប្អូនអាប្រកាច់ចត់មើលមុខអីចុះ មិនមើលមុខអីអីអាមុខឯងលើខ្ជុំលងអាយុប៉ុន្មានចុះនេះអាក្មេងទៅកើតម្សិលវិញឆ្លើយហ្នឹងគេអាឆ្លើយបដៅប៉ុន្មានប៉ុន្មានបាញ់លើក្បាលផេះលើឯង ម៉ែបាយលែវហើយហើយ គាត់ចាស់គាត់ធ្វើបាបគាត់ ធ្វើពិធីអញចឹងចឹងចឹង អត់តែមើលគេគេគេអត់ធូបឃុំរងគេកោយើងអត់ឡើយ ដីណាកូនចៅថ្ងៃនេះដាក់ដើមបាទ32000រៀលណាកូនចៅលេងបៀបានប្រហែលមាសមេនោះកូនចៅបានឈ្នះកូនចៅសូមថ្វាយភ្លេងហោមរោងអត់អ្នកភ្លេង ជួយហើយ ជួយដល់ ជួយអស់អាលីថ្ងៃណា បៀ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  អ្នកបៀ អ្នកលេងបៀដល់ដល់ថ្នាក់ហ្នឹងផងឥឡូវ យកប្រដាប់ក្រៅទៀតហ៎ អញ្ជើញហើយអបារមីអើយនៅចិត្តឆ្ងាយក្តីអើយចូលមកឲ្យជុំគ្នាហើយសូម ជើញអបារមីជួងចិត្តឆ្ងាយក្តីចូលមកហើយជុំគ្នាជួយមកឲ្យខ្ញុំហើយឲ្យឡើងបៀឈ្នះគេគ្រប់គ្នាអុយឡើងសិតតែអាត់កចាំងកំមុំអឺបាច់គេបួងសួងតែមិននេះមានរបស់ប្រសាបឡើយឲ្យខ្ញុំឈ្នះគេឲ្យគ្រប់គ្នាសាបឡើយសាបឡើយតែគេគ្រប់គ្នាឲ្យឡើងសិតតែអះហើយកចាក់កំមុំអីឲ្យបៀពួកវាឲ្យអត់តូចតូចញើយព្រះគុណខ្ញុំហើយហើយឲ្យបៀខ្ញុំហើយអាធំអាធំអាធំទៅយកមករត់ឲ្យបៀពួកអាងាប់នឹងអាតូចតូចញើព្រះគុណខ្ញុំហើយឲ្យបៀប្រុសស្អាតនឹងអធំធំអើយចេញមកទឹកបើខ្ញុំអញចាញ់ទៅសាតាអញសួរពាក់មីនិយាយបាមីអស់ធូកហើយបួងសួងបាមីចេះលេងបៀដែរហេចេះចេះអញបង្រៀនឥឡូវសួរលេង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 ទៅលេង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 ស្រួលមើលសុំជួយមកមកលេងខូចវែកវងឲ្យស្រួលមើលបាទអញធ្វើមេបាទអញធ្វើមេអីណាអីក្រាលអត់អីក្រាលហ៎ចុះអញយកអីក្រាលមកចាស្ដាប់ក្រាលទៅមិញហ៎ដឹងនៅណាផងបាទខ្ញុំមានជុំស្រាប់ស្រងក្រាលបាទហៅអ្នកលេងគេមានរបស់សកួរមកអូវាលើកឆ្អែតណាស់ហើយជុកអញអូយប៉ុណ្ណេះសាបបាត់អាធំចាញ់អត់ណាតូចតូចប៉ុណ្ណេះតែបួងសួងមិនក៏ទៅអស់ដែរនេះអើតោះតែគេលើកជើងមិញចេញស្រីជីអើយមកបួងសួងហើយហើយត្រៀមហើយទំនោមមិញគួរទេនិយាយតូចទំនោមសើមអញ្ចឹងតាស្រងហ្នឹងនោះដៃម៉ានហ៎ស្អីគេដាក់ជើងធូកចិត្តណាធ្វើមិនអើហេចុះឆ្លុកឆ្លុកដៃម៉ានដៃម៉ានដៃម៉ានចាញ់យេឯងអញធ្វើមេឯងចាដាក់លុយសិនមកហេដាក់លុយសិនមកនេះលុយតតតតអញកេះឯងសំខាន់ឯងអញអត់ឥឡូវចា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 មកឆាប់អស់ហេលេលេលេប៉ក់ឆាប់អស់លេប៉ក់ឆាប់អស់ចាស់ទឹកចាស់ដីហ្នឹងគេនេះប៉ក់ប៊ីអញអត់ស្លឹកប៉ក់ហ្នឹងអាហ្នឹងបាទពេលនេះអាហ្នឹង8 9ខ្ទុះណាគីឡូប៉ក់មកចាំដឹងមកកោវាអស់ខោដៅគុកមានតែម៉ឺនហ្នឹងទេឃើញមកដៅគុកហ្មងក្នុងឡក្តៅហើយមានលុយតែប៉ុណ្្នឹងទេចាក់ម៉ឺនណានឹងបែរមុខទៅណាទេអើយបៀអញវើយដាក់ស៊ីដាក់ស៊ីដាក់ស៊ីណោះចេញមកបាត់អាចជួងពីរគ្រាប់ចេញពីរគ្រាប់ ជួង ទូទូ9បងពីតាក់ទូណាខ្ញុំទូហើយបាទអញកេះ សាប់ក្លឹមអីបុកនឹងខ្មោចដាក់ស៊ីឲ្យធ្វើអស់ក្បាច់ អូឡំឯង អូយអញចេះចាញ់បាទថៃបើអញចាញ់ណាអង្គុយអត់សាប់សរងទេនោះមកប្រឡោះ អត់ទេចិត្តឆឹងណា ចែកចែកចែក ចេះតែមានចាញ់មែនទេដឹង អត់ចេះខ្ជប់ទេ ស្រីបាន9រហូតមកអញអង្គ3 គេកាច់ហើយឈប់សាប់ អូវាសយគ្រប់គ្នាទៅ អូឯងសយហ៎ឯង ឡងវាច វាល្ងងឡង ឡងវាច ក៏វេកវចអស់ហើយ ហេហេទៅអ៊ុនណោះហេទៅអ៊ុនណោះអ៊ុនណោះអើ គាត់ពីតាក់ ណែណែណែមកដល់ទេមកមក ទូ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 បឹង ពីរនេះ អង្គ3អង្គ3 វាមិនដែរចែកពីស្លឹកអង្គ3អា អូខ្ទុះ9គ្រាប់ អានេះអីលេងបន្លត់ទៅតែពីស្លឹកវាអង្គ3 ច្រ គេច្ឡំរឡំគេ អឺអស់សាប់ទៅចែកគ្នាបង ហេ ហេ អេលេង ហ្នឹងណា បងអានៅជពាក់ទៀតណា ពាក់ មកឡើងផ្សេងផ្សេងមើល ឈប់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  ញ៉ាអត់ ថ្ងៃមកជពាក់ ផ្សេងមើលគេ ថ្ងៃមកជពាក់អត់សងហ្នឹងថ្ងៃនេះជពាក់ ត ទៀត អត់មានទេឲ្យលុយអំលេងទៀតទៅផ្ទះ តោះថ្ងៃក្រោយចាំលេងទៀត យកវាយកអី ជួយ លោកតាជួយអាពាំងមីអើយជួយខ្មោចអាពាំងមី យករយករយករ បនបនខ្លាំងពេកអស់ខ្លាំងហ្មងសមមក ដឹងចង្រៃអីក៏ចង្រៃម៉េច អញចង្រៃសរងហ្នឹងហ្មង ថ្ងៃក្រោយឲ្យសែនតម្រៃអញជឿអញអញសែនចេកបាត់អីស៊ីអាហ្វ្លើអានេះល្ងងមកជីវិតឯងលាក់ទូរស័ព្ទទៀតអា គេថាស៊ីបៀបកែហីអស់លុយលេងហើយជពាក់គេទៀតខ្ញុំនឹកគិតមិននេះអាខ្ចីគេអាអាថ្មីនេះសងអាចាស់មករួយអាចាស់កាន់តែឡើងការអាថ្មីកាន់តែជពាក់គេដោយសារតែលបែក ចុំគេតាំងពីពណ៌ខ្សែកអីមើលទៅខ្សែកពេជ្រចាមាសពាក់ចំបាក់កចិត្តងាប់ទៅតាហ្នឹងអូយរបស់កនេះនេះមើលទៅសាច់កមីហា20ដុល្លារអត់ចាម៉ែខ្ញុំធ្វើឲ្យពាក់ពុកខ្ញុំធ្វើឲ្យពាក់យាយតាខ្ញុំធ្វើឲ្យពាក់ទាំងអស់មួយហត់ណាណែសាច់កកេងណាមាសនេះពេជ្រអានេះសិតពេជ្រពេជ្រធំធំណាងន់កដល់ហើយនេះអង្គុយលេងបងអូនគួយទៅណាអត់ទេអង្គុយលេងហ្នឹងមកកនេះ ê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  đây con kia ô ai toàn toàn đi mà thấy con kia anh miền rừng ấy hả? Ủa cô đi xa mà anh thấy ở đây à? Hả? Miền rừng ơi. Ôi trời. Trời, trời dữ anh. Ôi con ơi con. À nhóm à bố má. Nhóm à bố mỗi con. Trời. Thôi ơi trời anh mình hả? Đi chào plon chào plon. Con nhóm bạn nhóm cặp ấy cái bên mình nhé. Lượt hay mà đây đây nắng nhớ mà. Đây sẽ chào plon á. Ờ lý nhảy đi. Anh thích bên em á. À chào nó. ខ្ញុំស្គាល់មុខហើយខ្ញុំកាប់វាឆែកមាត់មួយឈៀងមកញោអូកូនអើយកូនអញមកអត់ស៊ីបាយអ៊ំកូនញ័រឡើងវាទៅបាត់ហើយវាទៅបាត់ហើយឲ្យតែស្គាល់មុខច្បាស់ច្បាស់មុំមកមាត់ស៊ីបាយកូនអញហើយអាបប្លើមិនបប្លន់កូនអញអីអីអីអារឿងវាអាមិនអីអាមិនបានវាចម្លាប់កូនអញហ្នឹងមានវាធាត់ដូចពួកឯងចឹងក្បាលដូចពួកឯងចឹងបាយលើកតែវាឆែបប៉ុណ្ណេះតិចបើវាអត់ឆែបដឹងអញហ្មងអត់ឆែបពួកឯងហ្មងមកភូមិយើងណាមកភូមិយើងមកភូមិយើងណាមានតែអាពាក់មីដែលមកហ្នឹងហើយហ្នឹងអាពាក់មីហ្នឹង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 អូនអើយកូនកូនឯងយកចៅតាទៅពេទ្យណាឯងណែអូនពុកទៅប្តឹងប៉ូលីសឲ្យចាប់អាពាក់មីហើយមានឃើញផ្ទាល់ភ្នែកអត់អើយបានបាយទៀតបានបាយគឺវាកុំមាត់ទៅប្តឹងប៉ូលីសសិនកុំឲ្យវាដឹងខ្លួនកូនកុំឲ្យវារត់មកយកកូនចែនិយាយរួមចែអ៊ីអាហ្នឹងឲ្យមកពីទ្របអន់យើងហើយយើងពាក់បង្ហាញពេកហ្នឹងហើយយើងមានទ្របហើយយើងពាក់ខ្លាចគេមិនដឹងមាននឹងមានហ្នឹងឯងព្រោះហើយដឹងហើយក្មួយបើពីកំហុសរបស់ខ្ញុំបើម៉ែវាបើម៉ែយាយវាចង់ឲ្យកូនល្អឲ្យពាក់មានធំធំទៅសាលារៀនទៅអីឥឡូវគេសម្លាប់កូនឥឡូវចាទ្របឯងឯងខ្ញុំយកកូនទៅបន់ទៅធ្វើបន់ឯងទៅចាប់វាឲ្យបានមកពីឯងទៅសុំផ្ដាំផ្ដាំបងប្អូនស្រុកនេះកូនណាបើមានមានភ័ក្រកុំឲ្យកូនពាក់ដូចកូនជប់ទៀតគេលោវាចឹងឪបាទពូម៉ាយកកូនឯងទៅធ្វើបន់តិចពាក់មីឲ្យវាទៀតណាពូម៉ាឯងខ្ញុំទៅមើលតើតើឯងទៅធ្វើបន់ចៅអញសិនចេះតើអមតទៅតាមប្តឹងប៉ូលីសកាត់ចិត្តទៅនឹងហើយពួកឯងទិញមាសឲ្យកូនអត់គិតគូកូនប៉ុណ្ណឹងចេះទិញមាសឲ្យពាក់បបរណីបាទអរគុណរឿងកំប្លែងខ្លីសន្មត់តែចប់បាទសូមជង្គង់សូមមេត្តាខាត់តែពីកំផងដែរបាទសូមអរគុណចាដូច្នេះកុំឲ្យខាតពេលវេលាយូរសូមជួបជាមួយនឹងលោកស្រីសួងសុគន្ធាជាបន្តចាជម្រាបសួរអូនបានជួបគ្នាហើយណាចាព្រាមកេសរបានមកដល់ហើយចាពេលនេះព្រាមប្រុសទៅអាចស្រីព្រាមសនិងពលៈសិនវងបានមកជួបមុខគ្នាហើយខ្ញុំពលៈសិនវងហ្នឹងហើយពលៈសិនវងឥឡូវយើងឡើងមកពេលនេះយើងចាប់ដើមសម្ដែងតែម្ដងមែនទេបាទហើយចេញទៅមិនរឿងណារឿងយកតែបានដំណើររឿងយកឈុតព្រាមកេសរនិងពលៀងទៅកំសាន្តនៅមហាវ័នបាទហើយបានជួបជាមួយនឹងពលៈសិនវងជួបពលៈសិនវងហើយក៏ស្នេហាជាមួយនឹងពលៈសិនវងស្រឡាញ់គ្នាពេលនោះក៏ក្រុងមាចេញមកបាទចាប់ដើមបាទ តួណា ចេញចូលក្នុង តួណាចេញមុនយើងពីរចេញមុន យើងដើរគ្នាចេញមក ខ្ញុំពីលៀង ឥឡូវចាប់ដើមណា ចាចា នាងវលៀងចានាងចាសម្រាប់បុផាស្រស់ល្អម្លេះចង់ឲ្យនាងវលៀងកាច់ចាំមកដល់នឹងសក់ខ្ញុំនឹងណា បានតាព្រះនាង ចាំមួយផ្លែតណាពនាង ហា កូកូចៅអ្នកណាគេណោះ ណែ ហ៎ ឃើញយ៉ា យ៉ា តួយ៉ាចាញ់ឃើញស្រីស្អាតស្រីយ៉ាមកធ្វើយ៉ាតិចមើលធ្វើសម្លេងស្រីយ៉ាតិចមើល អូខ្ញុំតួយ៉ា ហ្នឹងហើយតែស្រីហើយមិញ អូខ្ញុំភ្លេចខ្ញុំស្មានខ្ញុំនឹងតួប្រលាក់ចិនវង អេមែនទេប្រលាក់ចិនវងទេសុកគាណោះងាប់ហើយអាណាតួឯងម្លឹងម្លឹងដើមប៉ុនគេជូនមាត់ងាប់ហើយចេះចាញ់មកចឹងហ្នឹងអើយចាប់មែនទេហ្មងអើទេសភាពនៅទីនេះល្អយម្លេះទេ ដើរកាន់តែឆ្ងាយហើយទីនេះកាន់តែស្ងាត់ទៅស្ងាត់ទៅព្រៃក៏ជ្រៅឮសូរតែសត្វជុំល្វើយល្វើយឯព្រិចនគរនៅឯឆ្ងាយ ចាក់សត្វអង្គណាអីក៏ស្អាតអីយ៉ាងនេះ ទេឮសូរសំឡេងដូចជាមានមនុស្សស្រីឬក៏ខ្មោចព្រៃបិសាចមកបន្លាចលងយើងទេដឹងអូ ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ សិនអ្នកនាងគឺជាមនុស្សធម្មតាឬក៏ជាបិសាច លោកអើយតួឯងទាំងមូលទៅថាឯងជាបិសាច ទេខ្លាចថាបិសាចកាឡាខ្លួនណា អើមិនមែនទេខ្ញុំម្ចាស់ជាមនុស្សព្រះនាមព្រាមកេសរ ព្រាមកេសរ ចង់ម្ចាស់បងព្រះនាមអ្វីដែរ ពលៈសិនវង្ស អពលៈសិនវង្ស បាទនាងជាមនុស្សហេតុអីក៏មកនៅកណ្ដាលព្រៃតែឯងយ៉ាងដូច្នោះ ខ្ញុំមិនមែនមកម្នាក់ឯងទេខ្ញុំម្ចាស់មកជាមួយនឹងនាងពលៀងប៉ុន្តែនាងពលៀងទៅបេះផ្កាបាត់ហើយ អូព្រាមកេសរអូន អេអេអេអាចអើគេក្មេងលោះឯងគេចាស់ឯងគេហៅអូនណា អត់រឿងហ៎ អើម្ចាស់បង អូនស្អាតណាស់ ខ្ញុំស្អាត តាំងពីខ្ញុំពេញវ័យដឹងក្តីមកមិនដែលឃើញមាននារីណារូបស្អាតដូចជានាងទេល្អទាំងរពីមានរាជមានកម្ពស់ល្អទាំងអស់ព្រមស្រឡាញ់បងទៅណាអូនណាស្រឡាញ់បងទៅបងនឹងអភិសេកនាំទៅព្រិចនគរណាកែវជីវ៉ាមេតាបងអាសូរៀមផងពេលនេះរៀនបងបងតងលើជីវ៉ាតែវាបងអើយកែវជីវ៉ាមេតាបងបងណាច់ចិត្តបងពេលនេះមានបងតងតែតលើកនថា តីបងណាម្ចាស់ដួងចិត្តនៃបងអើយ មែនហើយខ្ញុំម្ចាស់មកជួបម្ចាស់បងមកដល់ធ្វើជាបង្ងើយកតើយដូចជាមិនសមសោះម្ចាស់បងខ្ញុំម្ចាស់ថ្វាយបង្គំ អូល្អហើយម្ចាស់ ជា អូយលោកអើយថៃគេចាក់បកាច់ណាស់ឥឡូវប្រាប់ស្រួលបួលយ៉ាគេចេញមកពីក្លាហានឯងយ៉ាអេយ៉ា ចឹងកាចហ្មង កាចអូន កាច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  សុំតោះសុំតោះដល់ទៀត អើយតួចាក់រូបរាងសមហើយហ្នឹង អោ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 សឹង ទៅទៅទៅបូតបូត ចាក់បង អូយវេទនាណាស់មករឿងនេះលោក ម្ចាស់បងមកចង់បាក់សាក់បាក់សៃហាទៅសងទាំងគូ មែនហើយ ទៅអូននឹងបង អូ យ៉ាយ៉ាយ៉ាម្ចាស់បង យ៉ាខ្លាចខ្លាចយ៉ាយ៉ា អូខ្លាចណាស់យ៉ា បងបងបងជាសិស្សអីស្អីម្ចាស់បងជួយអូនផងយ៉ាកំពុងចង់ចាប់អូនហើយបង យ៉ាអាចង្រៃថយចេញ ម្ចាស់បងជួយ អាកំពន់យ៉ាឯងកុំថ្លើមធំយើងគឺជាសិស្សរបស់លោកគ្រូមនីអីសី ខ្មាស់គេណាឯងសិស្សអីសីគេដល់ឯងខ្លាំងជាងអញឯនេះថ្លឹងលោស៊ីលុយឡូឯង រឿងនេះរឿងហ៎ អូរឿងហ៎ រឿងយ៉ាសិស្សអីសីគេដល់ក៏យើងមកខ្លាចដែរយើងនេះគឺអា5000យ៉ា អើយ អូយអាយនោះ ជួយផងជួយផង អាយៈ ម៉េចហើយចុះយ៉ាងម៉េចចូលទៅ អេយ៉ាងម៉េចក៏ទៅយកបងឡើងឡើង យកបងមកហើយណា មិនមិនយើងថាអីស្អីក៏ខ្លាចគេចឹងខ្លាំង ខ្លាចធំណា ធំក៏ដល់យើងប្រើសិលអត់ទៅចាញ់ សុំនឹក ហីអត់ខ្ញុំចាញ់ម៉ាក់ខ្ញុំមកមើល ម៉ាក់ម៉ាក់ បងប្អូនខ្ញុំមកមើលទាំងអស់ខ្ញុំអត់ចាញ់ទេណា កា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 អូយ សុំលឹកនឹកដល់គុណអីសីអីធំណា ទោះបីតបងប៉ុណ្ណាក៏ដោយយើងថាអីស្អីអត់ខ្លាចទេអត់ខ្លាចតបងហ្នឹងទេ សុំនឹកនឹកដល់ អត់ខ្លាចទេ អីសីអីសីអីសូជួយទាំងអស់អីសីក៏បានដែរសុំលឹកអាយៈឯងចាប់អាវុធរបស់ឯងមក អេខុសរឿងបាត់ទៅហើយលោកអើយខុសបាត់ទៅហើយឈប់សិនណែមិនក៏ទៅសម្ដែងអញ្ចឹងតែអីស្អីគេប្រើសិលឲ្យជើងដៃវាយហើយមិនទៅយកក៏ភ្លើងអញ្ចឹង លេងស្អីស្អីយកលេងក៏អត់អស់អញ្ចឹង ហ៎វាខុសហើយខុសរឿងបាត់ហើយ ខ្ញុំបានវាយខ្ញុំឃើញក៏ភ្លើង អត់ទេមើលទៅពីអាជីដើរទូចាក់ដល់អត់សមហ្មងទេ អត់សមហ្មង មើលទៅសុគា មិនទៅបងអត់សមហ៎នេះយើងប្រើខុសច្បាប់ហើយ ខុសច្បាប់ហើយអត់ទេអត់ទុកហើយទុកវិញហ្នឹងហើយឥឡូវចេះចាញ់ទេមើលទៅប៊ីជីអត់សមហ្មងយ៉ាវាធំទៅហើយប៉ុន្តែលេងអត់កើតហ្មង អត់កើត អត់កើតទេឥឡូវចេះទៅប៊ីជីជួយឯងវិញ អូអាហ្នឹងមកបកកែ ហ្នឹងហើយឥឡូវឲ្យសុគាយ៉ាក់វិញ ណ៎ បងប្អូនក៏ចាំមើលបងប្អូនចង់ឲ្យឃើញសុគាដើរទៅយ៉ាអេចាំបើចង់ផ្ទះដៃគ្រប់ត្រមួយមកអើយល្អណាស់ណា យើងម្ដងទៀតម្ដងទៀតចាំ ម្ដងទៀតម្ដងទៀត យកឡើងអោបហ្មង អញយកឡើងអោបយកឡើង ហ្នឹងហើយតែយកឧបករណ៍ទុកសិន ចឹងយើងខ្ញុំឈរឡើងនេះ អើបច្ចៈបងអូនសប្បាយនៅក្នុងប្រទេសណាស់ព្រោះអីអូនបានរួមរស់ជាមួយនឹងម្ចាស់បងម្ចាស់បងមិនក៏ញ័រអីញ័រម្ល៉េះអីម្ចាស់បងស្ដាប់ទៅអាមកហើយអាយ៉ាយ៉ា មាន យ៉ាយ៉ា ហេ យ៉ា ហេជួបផងនេះជួបផងនេះ យ៉ាអូច្រឡំ លាក់ចិនពុកនេះលាក់ចិនពុកណា បាក់ តួយៈស្អាតម្លឹងម្លឹងណាទ្រាំបាន យាយផែមុខបច្ចេកជាង អា ប៉ុន្តែបើគិតនៅក្នុងរាជកោរបស់យើងនគរក្រុងក្រៃគឺនាងស្អាតគួរជាទីឆៃជាចំណៃ អូយ ទៅឯងចំណៃវិញទៅណា ចំណៃអារម្មណ៍ណា ចំណៃអារម្មណ៍ត្រង់មាឯងឃើញយើងនឹងម្ចាស់បងកំពុងស្រិតស្នាលនេះឯងចង់មានន័យយ៉ាងម៉េច បានន័យថានាងចង់ឆ្លោះជាមួយយៈតើមែនទេ ត្រូវហើយយើងមិនខ្លាចទេ យើងនឹងចាប់នាង ទេយើងមិនឲ្យទេ ឯងមិនឲ្យអឺឯងអាចចាប់យករំលងសុទ្ធទៅសិនណា ចាប់បង ព្រៀងព្រៀង អើយលក្ខណា ឯងមិនក៏មិនជ្រាប យ៉ាងនេះចង់រៃអេឆាប់ថយចៃភ្លាមទៅអា យើងមិនថយយើងមិនថយ កុំមកអេងៅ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 អាដាក់មុខយើងធ្វើអីអា យើងមកចាប់ស្រីស្អាតទៅពេលនោះ មុននាងជាប្រពន្ធណាជាសង្សារមិនដូរចិត្តណាយើងណា ចៃចៅ មិនបាច់មកទៅទៅគ្មានផ្លូវទេណាអាចយ៉ាងចង់រៃឯងចង់យ៉ាងម៉េចយ៉ាងម៉េចចេញបាច់មកអីឡើយអា អើ យើងនឹងកំចាត់ឯងឲ្យទៅឲ្យទៅពីមុខឲ្យយើងហើយ ជួនល្អណាស់ឯងច្រៀងចាប់បងជួនមានដីល្អណាស់អាមិនអត់ អឺឥឡូវនេះឯងមិនចេញទេណា បើមិនចេញទេយើងទៅធាក់ឯងណាយកទៅ អេរឿងនឹងធាក់មែនណា គេឲ្យធាក់ ត្រូវធាក់ត្រូវនឹងត្រូវបញ្ចេញទៅនោះមិនត្រូវធាក់បានទៅធាក់ណាបើឃើញយៈស្អាតឡើងឡើងអត់ទៅណាខាងវិញទេមកខាងយៈហើយ យកយៈទៅអញ្ចឹង នាងពលានាងពលា ពនាងមិនបើជ្រើសរើសខាងយៈអញ្ចឹង អត់អញចាំមើលខាងទួយណែអត់មានមើលមុខទួឯងស្រីសោះហ្នឹងគាត់តែមើលមុខអ្នកពលានេះវិញហ្នឹង មើលយៈតើ មើលយៈអី អឺមើលអីអាគប់វង អូយសុគាសំដែងមិញសមមែនតើហ្មង បាទ ហ្នឹងហើយបានបងបងប្អូនធ្លាប់បានស្ដាប់តែស្ដាប់ហ្នឹងក៏បានឆ្ងាយទៅហើយតែសម្រាប់បងវិញចង់ស្ដាប់ពេលដែលសុគាកំសត់កំសត់សុគាជាងភួងម្លៃព្រោះហើយព្រោះចង់បងប្អូនបើចង់ចង់ស្ដាប់តែភួងម្លៃហើយណា បាទបាទ ហ្នឹងហើយ ដូច្នេះបើសិនជាបងប្អូនចង់ស្ដាប់បទចម្រៀងភួងម្លៃសូមអញ្ជើញរកតិចនេះដែលខ្ញុំបានថតហើយនេះអាចមានលក់នៅតាមវត្តអារាមនានាបាទ ហេអាចឌីអីគេទៅលក់តាមវត្តអារាម មកកម្មវិធីបុណ្យទាននេះគេយកឌីសមកលក់ អូគេយកមកលក់អី បាទកឋិនអីហ្នឹង អញ្ចឹង គេថតកម្មវិធីទុកចូលឆ្នាំអីដនចាក់អីខ្ញុំថតទុកកឋិនបាទ អើបើចឹងបងប្អូនកំពុងចាំមើលហើយបើចឹងបងដល់ឈុតមួយទៀតណា អីបានហើយអី អើបានហើយ អរគុណបងអរគុណ ចង់បាច់ពុកក៏ចង់យកមកឈុតទៀតចាអរគុណបងចាមុននឹងជម្រាបលាទៅបងមានពាក្យពេចន៍អ្វីសម្រាប់ទស្សនិកជនសូមអញ្ជើញចា អូចានេះខ្ញុំក៏សូមថ្លែងអំណរគុណមុនដំបូងសូមថ្លែងអំណរគុណចំពោះអូនវីទ័រដែលបានតែអញ្ជើញបងរាល់កម្មវិធីសំណើចតាមភូមិនេះបានមកចូលរួមមួយថ្ងៃនេះផងដែរក៏សូមជូនពរជូនជ័យដល់កម្មវិធីសំណើចតាមភូមិយើងឲ្យរលូនទៅមុខហើយក៏សូមថ្លែងអំណរគុណចំពោះមិត្តទស្សនិកជនទាំងនៅគេអដ្ឋានក៏ដូចជានៅទីនេះក្តីដែលបានគ្រប់គ្រងនៅកម្មវិធីសំណើចតាមភូមិនេះរហូតមកអញ្ចឹងសូមឲ្យបងប្អូនទស្សនិកជនទាំងអស់មានសុខភាពល្អហើយដោយសហការីក៏ដូចជាកម្មវិធីសំណើចតាមភូមិនេះក៏ចិត្តរលូនទៅប្រជាប្រិយរហូតណាអូនណា ចាចាចា បាទធូបងនិយាយលេងខុសឆ្គងមិនតំណងតំណាបងអធិស្ឋានប្អូនផងណាបងណា ចាសម្រាប់បងក៏ដូចគ្នាណាសុគាណាបើខុសឆ្គងអីណា បងអត់ខុសទេតែប្អូនខុសច្រើន បើអូនខុសអី ខុសដោយកាយវិការខុសដោយសម្ដីខុសដោយពាក្យពេចន៍មានលើមានក្រោមព្រោះបងអាយុច្រើនជាងប្អូនមានតែជួយប្រាមប្រាប់មកប្អូនណាបងណា អូយអូនណាសិល្បៈអត់ប្រកាន់ទេទោះបីជាបងមានវ័យចំណាស់ជាងអូនចង់ថាមិនក៏បានដែរណា បាទតាតួតាតួក្មេងៗណាបងណា ចាចា អរគុណណាស់ទាំងបងជំរាបលាបង ចាជំរាបលាចាជំរាបលា អរលោកស្រីនាងកញ្ញាប្រិយមិត្តជាទីមេត្រីកម្មវិធីសម្ដែងតាមពុំសុំពេលសម្រាប់មួយផ្លែបន្តិចទៀតយើងនឹងជួបគ្នាសាជាថ្មីនៅវគ្គកំប្លែង ជំរាបសួរចាអូយសូមសូមអូនបានជួបបងប្អូនទៀតហើយអូនថ្នាំងខែក្លិត ឯកដឹកចោលបងចោលបងហើយរអឹកសង្សារអូនហើយអូននឹកដល់ជីវ៉ាចោលបងចោលបងហើយរអឹកសង្សារអូនហើយរលឹកដល់ជីវ៉ានឹកដៃឲ្យធ្លាប់នំសង្សារអូនហើយបីបងមកជីវ៉ានឹកដៃឲ្យធ្លាប់នំសង្សារអូនហើយបីបងសំណាដៃលើអីលើហើយរៀមរាសង្សារអូនហើយផ្លេចបងអព្រាតឆ្ងាយអីលើអីលើហើយជីវ៉ាសង្សារអូនហើយផ្លេចបងអព្រាតឆ្ងាយនឹកអើយនឹកពេសង្សារអូនហើយនាងដេកស្រមៃអើយនឹកអើយនឹកពេសង្សារអូនហើយអូនដេកស្រមៃចង់បានចង់បានហើយប្រុសថ្លៃសង្សារអូនហើយមានខ្លាចវាសនាអើយចង់បានចង់បានហើយប្រុសថ្លៃសង្សារអូនហើយជាខ្លាចវាសនាចំណងបីបីសង្សារអូនហើយនឹកម្លាញ់រៀមរាងចំណងហើយបីបីសង្សារអូនហើយនឹកម្លាញ់ឲ្យជីវ៉ាថ្ងៃណាថ្ងៃណាខែណាសង្សារអូនហើយទៅបានបងថ្នមថ្ងៃណាថ្ងៃណាខែណាសង្សារអូនហើយបានបងថ្នមអូយជំរាបសួរអូន ជំរាបសួរ ជំរាបសួរបង ជំរាបសួរបងប៊ីអាជី បាទអូន លាក់បាំងអី យ៉ាងម៉េចដែរអូន ពេលដែលគុណធាបានជួបបងប៊ីអាជី អូ ធ្វើឲ្យគុណធាភ្លេចអ្វីៗទាំងអស់ ដល់ថ្នាក់ហ្នឹងផង ព្រោះបងប៊ីអាជីមើលទៅសង្ហាខ្លាំងណាស់មើលមកផ្លែដូចជាជ្រូក អូនក៏មិនទាប់ក្រៅពីជ្រូកប្រមាណដែរបងជ្រូកឈ្មោលអូនជ្រូកយី អូនចាំមកសិតសោះឲ្យផ្លែនផ្លែន ចុះខាងនោះវិញអ អូម្ចាស់ត្រាំថ្លៃរបស់អូននិយាយមួយថ្ងៃឲ្យភ្លេចសុគាសុគាសុគារបស់អូនសុគា ខ្លាចឲ្យហៅបាត់ខ្លាំង អូ សុគាសុគារបស់អូន មិននឹកស្មានថាបែកអ្នកមីងតែ2 3ថ្ងៃ អឺ អ្នកមីងបែកជាវង្វេងវង្វាន់ស្មារតីយ៉ាងដូចនេះ អើយ តើមានរឿងអ្វីទៅអ្នកមីងអាចប្រាប់ខ្ញុំបានទេ អូនបងសឹងស្រាប់តែពេលបានជួបជាមួយបងសុគាបែកជាបងភ្លេចពាក្យសន្យាតែបងបានសន្យាឲ្យអូនចូលជួបបងនៅក្បែរឆ្នាំតបើកនោះអី យ៉ា សម្ដីនេះសបញ្ជាក់ឲ្យឃើញថាអ្នកមីងត្រូវរកគ្រូពេទ្យចិត្តសាស្ត្រដើម្បីព្យាបាលហើយណាមីង នេះស្ថាខ្ញុំឈួតមែនហ៎ ទេទេខ្ញុំគិតថាមីងប្រហែលជាមានជំងឺថប់បារម្ភទេ អប់ ខ្ញុំមិនហ៊ានប្រើពាក្យដល់ជ្រៅចំពោះអ្នកមីងទេ អូអត់ហ៊ានប្រើទេហើយក៏មកថាថប់អារម្មណ៍ថប់អារម្មណ៍ក៏វាមិនខុសប្លែកឈួតហ្មងដែរ អ្នកមីង ចា អ្នកមីងប្រហែលជាច្រឡំហើយ ច្រឡំយ៉ាងម៉េច ប្តីរបស់អ្នកមីងនៅឯនោះកំពុងតែមាន ច្រឡំហើយច្រឡំហើយក្មួយ អូលោកពូ ប្តីខ្ញុំទេតា កើតជាប្រុសលោកពូមានអ្នកថ្មីហើយចោលអ្នកចាស់យ៉ាងនេះលោកពូមិនខ្មាស់គេទេហ៎លោកពូធ្វើមហាចិត្តអ្នកមីងរហូតដល់អ្នកមីងរបស់ខ្ញុំឡប់ទៅទេ ខ្ញុំមានឯកសារអតាសិពលមើល ស្អីគេឡប់ស្អីហ្នឹងមិន អ្នកមីងខ្ញុំរំវែងស្មារតីហើយ ហេតុអីក៏ពូដើរចោលអ្នកមីងយ៉ាងដូចនេះ? លោកពូមិនខ្លាចព្រមលិខិតតេះដៀលលោកពូទេអូនណា? ចា ឥឡូវគេចាប់ដើមដោះដៃហត់ ចង់ហត់ឲ្យបងមួយទៀតអូន។ មែនតា គាត់ធ្វើខ្លួនឯងអត់ទទួលខុសត្រូវ។ សុគីអើយ ទ្រាំទៅគូរបស់ឯងមួយហ្នឹងហើយ តាមការពិតណា ទៅបន្ទោប៊ីអាជីមិនត្រូវទេ តាមការពិតបន្ទោសុគីវិញល្អជាង។ មែន ឃើញខ្ញុំចាស់ក៏ចង់បោះបង់ចោល ហើយក៏សម្លឹងឃើញលក្ខណៈ មែនមែនមែន ខ្ញុំ អ្នកមីងមានប្រសាសន៍ខុសហើយ អ្នកមីងមានប្រសាសន៍ខុសហើយ មិនដែលនឹកឃើញថាបោះបង់ចោលអ្នកមីងចោលម្ដងណាឡើយ ព្រោះខ្ញុំក៏មិនដែលចាប់ចិត្តប្រណិប័តលើអ្នកមីងមកពេលណាឡើយសោះ។ អូយ ស្រាប់ហើយ គួរឲ្យក្តៅមែនតើនេះ ទោះបីយ៉ាងណាក៏ដោយក៏មិនត្រូវមកបង្អាប់ខ្ញុំដែរ ខំហៅបងពេញមុខពេញមាត់ ហេតុអីបានជាមកហៅខ្ញុំអ្នកមីង? លោកអើយ គួរជឿចិត្តណាស់ មនុស្សចូលឆ្នាំហ្នឹងទៅតែពេញកំមុំពេញកំមុំ អាយុ55ឆ្នាំ។ ស្រីយក្ខណៃ យើងដឹងច្បាស់ណាស់ថាស្រីយៈឯងមកសន្ធិដ្ឋលើរូបរាងកាយរបស់អ្នកមីងរបស់ខ្ញុំ។ អូយ ទៅស្រីយៈណាមកសន្ធិដ្ឋឯណាទៅអញ្ចឹងឯង? សម្ដីរបស់អ្នកមីងទៅយើងអង្គុយមើល មិនមែនអ្នកមីងរបស់យើងដែលប្រកបមើលខោន គឺពិតជាអ្នកមីងខ្លាយខ្លាយហើយ ខ្លាយខ្លាយស្អី? តាមការពិតអ្នកមីងពិតកត់ណា អូ ប៉កែណាណ នៅទេ ប៉កែរៀបរឹកក៏ដូចអ្នកមីងរបស់យើង ប៉ុន្តែគ្មានដូចអ្នកមីងរបស់យើងឯងបន្តិចក៏មិនដូច។ យ៉ាងម៉េចទៅ? យើងនេះហើយជាខ្ញុំនេះហើយជាសង្សាររបស់បងសុគានោះអី។ ឃើញទេ ឃើញទេ ច្រឡំទៅហើយ ស្វាមីរបស់អ្នកមីងនៅឯណោះ ឯខ្ញុំគ្រាន់តែជាក្មួយរបស់អ្នកមីងតែប៉ុណ្ណោះទេ។ អូ ស្វាមី ស្វាមីរបស់អូន ស្វាមី កវ៉ាកវ៉ាកវ៉ា ស្វាមី ស្វាមី មិនក៏បងបោះបោះអូនចោល ស្វាមី ស្វាមីរបស់អូន បងជីនេះ កូន កូនសម្លាញ់ឪពុក លោកឪពុក តើមានរឿងអីកាត់ឡើងចំពោះបងជី? នេះគឺលោកយាយរបស់ឯងហើយណា ជម្រាបសួរលោកយាយទៅ ប៉ុន្តែលោកយាយរបស់ឯងត្រូវយ៉ាក់មកសន្ធិដ្ឋ។ ជម្រាបសួរលោកយាយ។ ណែ ចា នាងនឹងមានរឿងចាំម៉េចណា បានគេមកហៅយើងនិយាយដេកដាក់ខ្លាំងណាស់ ឯងកំពុងតែចាញ់បោកមនុស្សប្រុសម្នាក់នេះហើយ តាមការពិតមនុស្សប្រុសម្នាក់នេះជាប្តីរបស់យើងហើយ មកធ្វើឯងថាប្រាប់ឯងថាជាឪពុកនឹងកូន ហើយមកហៅយើងនិយាយ។ អូ តពុក កូនអត់ជឿ មានការព្រួយបារម្ភអ្វីឡើយណាកូនណា យើងកំពុងតែព្យាបាលជំងឺឲ្យអ្នកមីងឯងហើយ ឲ្យលោកយាយឯងហើយ។ អូយ សុខពីហើយ ឲ្យចិត្តតែនាំអាចតកើតដែរនេះ អេ កិច្ចធ្វើម៉េចឲ្យតែរួចខ្លួនហ្នឹង ចង់កិច្ចខ្ញុំអីណែ និយាយចឹងមិញ បងឃើញសុគាសំដែងមិញដូចសមណា។ ចា កន្លែងមិញ កន្លែងណាបង? ពេលខ្ញុំនិយាយចឹង បងប្អូនធ្លាប់ឃើញសុគាដូចជាតាមចបៃឆាកកំប្លែងអីចឹង អត់ដែលឃើញសុគាសំដែងភាសាអី អត់ដែលឃើញទេ? អី ឃើញតា ឃើញណា ឃើញយើងថតរឿងជាមួយគ្នា រឿងចាំសង្វា ចា បានពីររឿងដែរតា ណា បានពីររឿង សុគាសំដែងល្អមែនតើ ល្អរហូតដល់គេលែងឲ្យលេង ហេ ចេញនិយាយឲ្យសុគាច្រៀងប្រវត្តិពេលហ្នឹង។ ចា ឥឡូវបានជួបបងប្អូនសប្បាយខ្លាំងណាស់ បងប្អូនទាំងអស់គ្នាចង់ចង់ឃើញសុគាសំដែងជាតួប្រសាក់ផ្ទាល់ហ៎? ចង់ឃើញហ៎? អើយ បើចង់ថ្ងៃនេះខ្ញុំឲ្យសុគាសំដែងមួយខ្ញុំហី អត់ឲ្យសំដែងមួយលក្ខណៈ សំដែងជាមួយតួឯងស្រី។ អាយ៉ា មានឈប់ស្នេហាហ៎បង? ចា មានឈប់ស្នេហា ស្នេហា អូយ ស្នេហាយើងរបៀបមិនមែនរបៀបប្រសាក់ឯង ខ្ញុំបានដើរតួជាមួយសុគា យកស្ទាយអឺរ៉ុបហ្មង ស្ទាយអឺរ៉ុបហ្មង ហើយសំណាងម្លេះសុគា អូយ អង្គាសំណាងយើងវិញមាន ហ្នឹងហើយ សុបិនឃើញអាជីវិញ ខ្ញុំឃើញកាយកាបៀអាជីមិញ សមហ្មង សមសមណាស់បងប្អូនអើយ សមណាស់ សមនឹងដើរតួយៈស្អាតហ្មង មើលដឹងហ្មង។ ចា ចា ហើយចុះអូន អូនលក្ខណៈ អូនលក្ខណៈឯងរូបមិនសូវស្អាតដូចបង ចេះបាច់ដើរតួឯងទេ អូនឯងដើរពលៀងអីទៅ។ អូ បានថាពលៀងក៏អស់ចិត្តដែរ អូយ កាកូនឯងបែបយកពលៀងហើយ តួឯងលេបចូលទៅទៅ ចឹងលេបចូលហ្មងទៀត នេះតួឯង តួឯងស្អី តួឯង ហ្នឹងក្នុងសាច់រឿងចេះតាមណា បើឲ្យធៀបពិតមានមើលឃើញណែទេ ទៅណែហើយ។ ចា អរគុណ នៅវគ្គក្រោយយើងនឹងជួបគ្នាជាបន្ត សម្រាប់ពេលនេះកម្មវិធីសំណាយតាមភូមិសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា។